បាទខ្ញុំបវលខ្លួនមកជុំឲ្យមើលសិនបាទតោះទៅទៀតត្រក់បាទយើងមើលត្រក់វិញម្ដងមើលអូខេឥឡូវខ្ញុំលុបខាងលើបន្តិចណាស្រួលមើលអូខេឥឡូវយើងមើលតិចទៀតបាទយើងមើលតិចទៀតខ្ញុំលុបខាងលើឲ្យស្រួលសេះរកកន្លែងសេះបន្តិចណាបាទយើងមើលរបៀបស្រួលត្រក់ហើយនឹងត្រត្រមុខបាទយើងមើលមើលតើយើងគូស្រួលស្មើគ្នាយ៉ាងម៉េចបាទយើងស្រួលអូមថាយើងស្រួលធម្មតាបាទយើងស្រួលតោនិងរោបាទស្រួលត្រោអូមថានេះស្រួលត្រោដូចគ្នាបាទបើយើងស្រួលអានេះត្រោអានេះក៏ស្រួលត្រោដូចគ្នាអានឹងខ្ញុំធ្វើតាមធម្មតាដូចគេសិនណាខ្ញុំមិនតន់ហែកឲ្យមើលឯងបាទបងប្អូនមើលមើលអានេះត្រួតយើងស្រួលត្រោអានោះត្រោដូចគ្នាកបតកកបតកដូចគ្នាបងប្អូនឃើញអីសល់មកហើយសល់មកធ្វើម៉េចឲ្យបាទអញ្ចឹងមានតែតម្រងប៉ោវិញណាបាទតម្រងប៉ោនេះវិញណាអរេហើយសល់មកទៅបងប្អូនថាទេសល់មកអញ្ចឹងដាក់ស្រាក់ឲ្យខាងដើមមកវិញណាមិនត្រូវតែស្រួលចាំបាច់ថែមទៅអីបើស្រាក់គេនៅនឹងស្រាប់ហើយបាទយើងអត់ចាំបាច់ថែមទេណាអូខេបាទអញ្ចឹងខ្ញុំមិនចង់ឲ្យស្រួលបែបហ្នឹងទេណាការស្រួលបែបហ្នឹងវាពិបាកមើលណាដោយសារយើងអត់ហែកស្រាក់ហែកគ្នាជំនះនឹងចាញ់ឲ្យអស់បាទបើយើងស្រួលត្រក់ត្រោតាមកពុតត្រោអាស្រ័យស្រាក់អក់បាទកប់តួអក់ហើយនឹងកប៉ុន្តែយើងឃើញបតកហ្នឹងណាបាទដល់ពេលយើងស្រួលអានេះដែរបាទទីមួយវាប៉ះស្រាក់របស់ផ្នត់គេបាទតាមកពុតស្រាក់ដែលនៅក្នុងត្រោកន្លែងនេះមិនមែនស្រាក់អក់ដូចអានោះទេអានោះស្រាក់អក់ស្រាក់អក់នេះវាមកនៅក្រោយនេះវិញណែបាទវាមកនៅក្រោយនេះវិញអានេះស្រាក់អក់អានេះស្រាក់អវិញស្រាក់របស់ភ្នត់វិញណាកន្លែងហ្នឹងខុសគ្នាអានេះស្រាក់របស់ពាក្យឬគឺស្រាក់អូអបតណាបាទខ្ញុំអានស្រាក់អមិនខុសបន្តិចអាស្រាក់នេះខ្ញុំសេះឲ្យមើលបាទស្រាក់នេះឯអានេះត្រោនេះគឺស្រាក់នេះទេខុសគ្នាណាមួយស្រាក់ខ្លីមួយស្រាក់វែងយើងស្រួលអត់បានទេបាទយើងស្រួលអញ្ចឹងនោះបាទយើងត្រូវហែកវាអស់បាទយើងរហូតប្រភពបញ្ហាវាឃើញបាទយើងត្រូវស្រួលត្រោហើយនឹងត្រោនឹងដូចគ្នាប៉ុន្តែវាស្រាក់ផ្សេងគ្នាត្រូវមានវិធីណាបាទស្រួលត្រោហើយនឹងត្រោនឹងបាទអញ្ចឹងយើងអត់អាចស្រួលត្រោនឹងចប៉ីបានទេបាទស្រួលត្រោនឹងស្គរឲ្យបានទេត្រោដូចគ្នាប៉ុន្តែស្រាក់ខុសគ្នាណាឥឡូវយើងហែកមើលសិនបាទត្រោនេះមកអំពីតោជឹងរោបាទស្រាក់អក់ហើយនឹងកបាទបតកយើងឃើញណាបតកនេះណាបាទកន្លែងនឹងគឺស្រាក់អក់បាទឥឡូវយើងមើលអានេះបាទត្រោបាទយើងខ្ញុំតាមកពិតយើងត្រូវហែកតោរោប៉ុន្តែយើងដាក់ទាំងពីរហ្មងមកព្រោះស្រួលមើលណាបាទអានេះស្រៈអោបាទហើយម៉ោបាទហើយនឹងស្រៈអោអាអោបតហើយនឹងកបាទស្រៈអោមិនអោបតទេស្រៈអោខ្លីបាទឥឡូវយើងមើលអានេះ1 2 3បាទបើយើងហែកនេះមកទៅជា2ទៀតវា4ប៉ុន្តែយើងដាក់ត្រោដូចគ្នាស្មើគ្នាមកបើហែកនេះ2នោះទៅហែក2ដែរអញ្ចឹងនេះ3នេះ3ណាអានេះឡើងប្រហែល1 2 3 4 5ឃើញ5ហ៎បាទហេតុអីបានវាទៅជា5បងប្អូនមើលមើលអូខេឥឡូវយើងមើលយើងស្រួលត្រោដូចគ្នាអូខេស្រួលស្រាក់អូអានេះអោណាចេះតែសរសៃពូអអញ្ចឹងបាទអានេះស្រអកដូចគ្នាបាទកដូចគ្នានេះសល់អីបងប្អូនបាទសល់អ
អោមកនេះបាទសល់អោអោមកមិនបានញែកជាងព្រោះអោឲ្យមកហ្នឹងស្រៈហើយនឹងជាជាអ្នកហ្នឹងអត់ជាប់ពាក់ព័ន្ធគ្នាទេបាទស្រៈនេះនៅក្នុងត្រោនេះយើងអានត្រោមកជាងផ្សេងហើយមកនេះអាស្រ័យស្រៈខាងចុងនេះយើងអានមួកមកជាងផ្សេងអញ្ចឹងស្រៈហើយនឹងជាជាអ្នកនៃផ្នត់បញ្ចេញសម្លេងផ្សេងគ្នាអាមួយស្រៈរបស់ផ្នត់មកបញ្ចេញសម្លេងជាមួយនឹងពាក្យឬខាងដើមជាជាអ្នករបស់ផ្នត់ទៅបញ្ចេញជាមួយស្រៈពាក្យឬខាងចុងអញ្ចឹងវាដាច់ដលាយពីគ្នាបានជាញែកញែកជាងហ្នឹងអញ្ចឹងសពោកាត់ជាងពោហ្នឹងសកាត់ជាងពោហ្នឹងបាទអញ្ចឹងច្បាស់ណាបាទត្រោមុខយើងស្រួលអញ្ចឹងបាទយើងរកឃើញបាទឥឡូវយើងមើលមួយទៀតច្រងហើយនឹងច្រឡងយើងហែកច្រងមកចង់ហែកទាំងពីរក៏បានខ្ញុំហែកតែមួយក៏បានឥឡូវហែករាយអស់ចាបាទហើយស្រៈអបាទហើយនឹងងតើវាស្មើគ្នាជាមួយច្រឡងហ្នឹងច្រឡងនោះមកយើងហែកដែរមកចោររបាទឈប់ចោររស្រៈសិនបាទស្រៈអហើយលបាទស្រៈអហើយងណាបាទអញ្ចឹងយើងបានប៉ណ្ណេះបាទច្រឡងនេះយើងហែកចោររអលអងបាទយើងសម្រួលមើលបាទចោចោ1បាទអញ្ចឹងយើងខាងនេះចោដូចគ្នាមកអូខេរមួយដែរហើយខាងនេះរដូចគ្នាបាទអញ្ចឹងចោនឹងរនឹងអាស្រ័យស្រៈអស្រៈអនេះបាទអូហើយយើងសម្រួលអដែរមកបាទអអនេះណាបាទនេះស្រៈអរបស់ផ្នត់ទេបាទអញ្ចឹងយើងសម្រួលអដូចគ្នាបាទងសម្រួលងដូចដូចគ្នានៅសល់ប៉ុណ្ណេះបាទនៅសល់ប៉ុណ្ណឹងអស្រៈនេះបញ្ចេញសម្លេងជាមួយនឹងច្រោនេះផ្សេងហើយលនេះបញ្ចេញសម្លេងជាមួយអងនេះផ្សេងអញ្ចឹងយើងបានច្រោលងកាត់ជាងបាទអញ្ចឹងយើងទៅជាច្រោច្រោលងបាទចេញបែបនេះណាអញ្ចឹងវាស្មើគ្នានឹងសល់អហើយនឹងលទៅជាយើងកាត់ជាងបែបនេះព្រោះស្រៈបញ្ចេញសម្លេងខាងនេះផ្សេងជាជំនៈនៃផ្នត់នេះបញ្ចេញសម្លេងជាមួយខាងនោះផ្សេងអញ្ចឹងយើងបានកាត់ជាងគឺសល់កាត់ជាងកាត់ជាងពបាទអត់អីពិបាកទេកាន់តែស្រួលទៅស្រួលទៅបាទយើងមើលមួយទៀតបាទមើលមួយទៀតមើលបាទស្រួលមួយទៀតបាទយល់ហើយនឹងយោបល់បាទយើងហែកយល់មកបាទយោហើយនឹងអោបាទនេះស្រាក់ខ្លីណាព្រោះបតក់បាទទៅជាអញ្ចេះបាទអញ្ចឹងយើងហែកយល់យើងហែកបានប៉ុណ្ណឹងយោហើយអោនឹងលឬក៏បងប្អូនដាក់ធម្មតាសិនក៏បានបាទយើងហែកដាក់បតក់នៅនោះក៏បានដែរប៉ណ្ណាយើងហែកចឹងក៏បានអូខាងនេះបាទខាងនេះយោបល់យើងហែកមកបាទយោបាទអីទៀតស្រៈអូបាទឬក៏ចង់ដាក់ស្រៈនិស័យក៏បានណាដាក់ស្រៈនិស័យទៅស្រួលមើលបាទស្រៈនេះអូខេហើយបបាទហើយនឹងអហើយនឹងលអូខេបាទក្រោយពីបានប៉ុណ្ណឹងហើយយើងសម្រួលមើលបាទយើងសម្រួលយោសម្រួលនឹងយោដូចគ្នាបាទណាទៀតបាទអោបតកអោបតកដូចគ្នាឡោឡោដូចគ្នានៅសល់បាទប៉ុណ្ណេះប៉ុណ្ណេះហ្នឹងគឺយើងដាក់នេះក៏បានបាទគឺអោបនេះណាបាទអញ្ចឹងយើងនៅសល់ផ្នត់អោអោបអូខេសល់កាត់ជាងបាទអញ្ចឹងយើងក្រោយពីស្រួលហើយយើងបានឃើញច្បាស់ហើយថា
របៀបនៃការសម្រួលរកផ្នត់តើតើយើងហែកឲ្យអស់អញ្ចឹងបានវាច្បាស់យើងចង់សម្រួលតាមធម្មតាក៏បានប៉ុន្តែបើយើងច្បាស់ហើយអានឹងយើងសម្រួលតាមធម្មតាចោះអត់បញ្ហាទេណាប៉ុន្តែបើយើងអត់តាន់ច្បាស់ទេយើងហែកឲ្យអស់អញ្ចឹងមកបាទឃើញរូបសត្វតាក់គេជាអ្នកមួយមួយដូចគ្នាអញ្ចឹងមកហើយយើងថ្លឹងគ្នាខាងនេះប្រមាណខាងនេះប្រមាណហើយយើងសម្រួលទៅអានឹងបានច្បាស់បាទអញ្ចឹងខ្ញុំបង្ហាញអំពីរបៀបនៃការសម្រួលផ្នត់នៅក្នុងផ្នត់ចែកតម្រង់អសកាត់ជើងពោប៉ុណ្ណឹងចុះណាហើយសល់ប្រមាណទៀតទុកឲ្យបងប្អូនអនុវត្តខ្លួនឯងហើយបើមានបញ្ហាបងប្អូនសូមធ្វើការអសាសួរបាទកុំទុកឲ្យសោះខ្ញុំនឹងឆ្លើយជូនត្រឡប់ទៅវិញបាទអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងសម្រាប់ផ្នត់ចែកតម្រង់អសកាត់ជើងពោយើងបានបញ្ចប់បាទបញ្ចប់ដោយសង្ខេបណាហើយការប្រើប្រាស់ផ្នត់គឺมันពិបាកទេយើងធ្លាប់បានចេះច្រើនមកហើយបងប្អូនរៀនសង្កេតខ្លួនឯងខ្លះខ្លះបន្ថែមទៀតផងណាបាទអញ្ចឹងយើងបញ្ចប់នៅក្នុងផ្នត់ចែកបាទតម្រង់សកាត់ជើងពោត្រឹមតែប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅមេរៀនវីដេអូថ្មីបាទតម្រង់ថ្មីបន្តទៀតណាបាទសូមអរគុណហើយសូមជម្រាបលា